សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកបាញ់ Free Fire ទៀតហើយតែថ្ងៃនេះខ្ញុំមកបាញ់ custom រៀងប្លែករដងលេងវគ្គរ៉េងហើយលេងវគ្គ4ស្មើតែថ្ងៃនេះមកបាញ់ custom មកចូលក្បាលដវងគេបាញ់ងាប់បដ ாய் ហើយអឺគូសងសឹកទៀតគូនឹងដោយសារតអឺគេ9ខ្ញុំលេងដាក់លុយអញ្ចឹងណាហើយដាក់អេងច្រើនដែររៀងភ័យភ័យដែរហ្នឹងព្រោះអត់ដែរបានលេង custom ផងហើយកន្លែងនេះគេបាញ់ខ្ញុំណុកហើយគេឌឺខ្ញុំទៀតឌឺសិនទៅប្រូចូលតែខ្ញុំសងសឹកវគ្គក្រោយចង់និយាយចឹងណាហើយតើអត់ដឹងថាឈ្នះឬក៏ចាញ់ទេស៊ីសងលើតាមមើលឃើញឯអ្នកគ្នាអីឥឡូវនេះមកមើលគ្នាខ្ញុំបាញ់ម្ដងប៉ាំងដាក់តកកមួយហក់ឡើងជន់លើនេះបាញ់អង្គុយចោគិចគ្រាប់បាទគាត់ប៉ិនលេងមែនទេបាទគាត់គិចគ្រាប់អែមហ្មងហើយខ្ញុំវិញមើលឡើងចង់វិលមុខហើយកន្លែងនេះក្បាលណុកមួយបាទណុកមួយហើយគាត់រត់ចេញក្រៅហ្មងទៅកន្លែងនេះមកប៉ះគ្នាគាត់បាទប៉ាំងក្បាលមួយទៀតតែអត់ណុកទេតាន់មែនតើនៅប៉ែនោះបាទកប់សេរីហ្មងណាហើយកន្លែងនេះបាញ់អត់ចាប់មនុស្សទេបាញ់អត់តកស្រួនទូចទៅទូចទៅហើយដឹងអ្នកណាឈ្នះអ្នកណាចាញ់ទេបាទបាញ់ចាប់ដើមបាញ់ហើយបាញ់អត់មានស្រូបមនុស្សទេអត់ត្រូវទេដោយសារតែខ្ញុំបង្កើតអូដាក់ក្បាលសុទ្ធកន្លែងនេះគ្នាខ្ញុំឆ្លាតដាក់ភ្លើងហុំតកឈ្នះសំខាន់ឈ្នះអត់ខ្វល់បាញ់អត់ត្រូវអត់ទៅហមឌឺទៀតទៅចូលវគ្គថ្មីបាទនេះខ្ញុំចេញទៅហើយបាទកន្លែងនេះខ្ញុំសួរតែជួយបាញ់អត់ថាបាច់ទេប៉ាំងក្បាលគាត់និយាយថាបាច់ទេត្រូវក្បាលបណ្ដោយឈ្នះបណ្ដោយពីរបាទយើងឈ្នះអន2សើហើយចូលសើទី3ហើយនេះហើយកន្លែងនេះគាត់រត់ត្រង់ខ្ញុំបាញ់អត់ត្រូវបាទហើយគាត់រត់ទៅនោះដាក់តកតនមិនបែកក្បាលបណ្ដោយហើយចេញមកកន្លែងនេះដាក់តកមួយទៅនេះឡានគេទុកចោលឡើងព្រាតអើយមានណាគេទៅយកមកជីសោះឡានគេទុកចោលឡើងកណោហើយកន្លែងនេះខ្ញុំបាញ់ទៅក្បាលបណ្ដោយដូចលក្ខណៈថាក៏វាចោលទៅក្បាលដែរឈ្នះបណ្ដោយខ្ញុំគិតថាអត់ឈ្នះគេទេតែមានន័យឈ្នះគេដែរតាហើយចូលមកវគ្គទី4នោះបាទវគ្គទី4ឡើយនេះគាត់ជាប់នឹងតកខ្ញុំចាំមើលគាត់ចេញមកហើយខ្ញុំរត់ចេញក្រៅហើយខ្ញុំចូលវិញមានន័យក្បាលប្រកបដោយម៉ែច្បាស់មែនតើបាទហើយខ្ញុំមិនដឹងថាគ្នាគាត់មួយណាទេដោយសារតែគាត់ពាក់អាវដូចគ្នាឥឡូវណុកខ្ញុំអីនៅតែគ្នាខ្ញុំទេបាទនៅបាញ់មួយស្មើទេគ្នាគេក៏ដាច់អស់មួយដែរបាទឥឡូវនេះយើងមានតែមើលគ្នាយើងបាញ់ទេគ្នាខ្ញុំកន្លែងហ្នឹងគាត់ប្រាប់ខ្ញុំថាទូរស័ព្ទកាំងគាត់គាត់ប្រាប់ខ្ញុំភ្លាមគេបាញ់គាត់បែកក្បាលបាទអឺទូរស័ព្ទគាត់ក្តៅហើយកាំងអីគីឡូឯខ្លាំងដែរហ្នឹងឥឡូវចូលមកវគ្គអឺទី3ឯអ្នកគ្នាអូខ្ញុំនិយាយខុសទី3កន្លែងនេះបាញ់ចូលក្បាលងាប់ហើយក៏ដាក់តកហុំមកហើយឃើញមានអីបាញ់បង្ងាប់បណ្ដោយទៅមិនទុកយូរទេខឹងយកយ៉ានោះណាកុំដាក់ជាមួយមកយើងមកបាញ់ទៀតចឹងហើយកន្លែងនេះខ្ញុំបាញ់ចូលក្បាលនេះគ្នាអត់ងាប់ហើយអត់យល់ទេអបែនឹងតាន់មែនទេបាទហើយនិយាយទៅមិនដល់ថាគេតាន់តាន់គេបាញ់យើងមកកប់ងាប់មកកប់ងាប់តែយើងបាញ់គេអត់ចង់ងាប់ទេហើយអានេះមកញញ៉ៃណាបាញ់ខ្ញុំបាញ់ញញ៉ៃមែនតើបាទកកញញ៉ៃហើយខ្ញុំអត់សង្ឃឹមថាឈ្នះគេទេដោយសារគ្នាខ្ញុំងាប់បាត់ហើយហើយខ្ញុំបាញ់មានសូវខ្លាំងណាស់បាញ់គេអត់ត្រូវទៀតអីបាញ់តែតកបាញ់តកតែកន្លែងនេះចៃដល់នេះប៉ាំងក្បាលអីមែនតាហើយបាញ់ចោលត្រូវហើយខ្ញុំខឹងទៅពីវគ្គមុនឌឺខ្ញុំលើបាញ់ខ្ញុំបាញ់ដល់សោបវិញឥឡូវចូលវគ្គទី4ហើយអ្នកគ្នាមិនខ្ញុំនិយាយខុសចូលវគ្គទី4បាញ់រៀងខាត់បាដែរអីចាក់លុយច្រើនកន្លែងនេះចូលបាតងាប់អឺហើយចូលរត់មកកន្លែងនេះដាក់តកដាក់តកហើយរត់ទៅខាងនោះបាញ់ចូលក្បាលបន្តិចរត់វិញមកខាងនេះបាញ់មួយដាក់តកអត់ចេញបាញ់មួយទៀតក្បាលប្រសានឹង400យាងាប់ហើយបាទដាច់គាត់ចោលទៅមិនទុកទេហើយសោះតែគ្នាខ្ញុំមួយគេទេគ្នាខ្ញុំប្រាប់តែមកចូលទេទូគាត់អ្នកបាញ់មានអីងាប់របស់គាត់ទៅតាប៉ែវឃើញអត់មានន័យគ្នាខ្ញុំមិនខ្លាំងដែរតាកុំឥឡូវនេះចូលវគ្គថ្មីអីដល់កន្លែងនេះបាញ់ដាក់តកមួយបាញ់តកមួយទៀតហើយបាញ់ដាក់តកមួយទៀតធ្លាក់ចូលតាធ្លាក់តាដាក់តកខ្លាចគេបាញ់ងាប់លឿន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 ហត់ឡើងនេះឡើងរួចចាំបាញ់ចាំបាញ់ហត់ឡើងឡើងនេះដាក់តកដាក់តករត់ទៅខាងនេះបាញ់មួយដាក់តកមួយទៀតបែកក្បាលខ្ទេចបែកក្បាលហើយយើងដាក់ style ឌឺទៅចាំការទី ឌឺយើងតាំងពីវគ្គមុនណាឥឡូវគេផ្ដាច់ហីថតទៅជួយបាញ់គ្នាតែគេថាមកជួយឯងងាប់មកគេបាទមានអីកប់ស្រីដែរហ្នឹងណា6 1ហ្នឹងណាចូលវគ្គថ្មីហើយកន្លែងនេះបាញ់ចូលក្បាលមួយហត់មកខាងណាបាញ់មួយអត់ឃើញមនុស្សទេបាទអត់ចុះឡើងចឡើងមនុស្សមកហើយដាក់តកហត់បកក្រោយមួយខុសខុសហត់មកខាងណាហត់មកខាងនេះដាក់តកមួយតកមួយខាងនេះឃើញមនុស្សទេដាក់តកមួយទៀតឃើញមនុស្សមកច្រាមដៃតកសិនតកសិនរុំអាក្រោះសិនពុំអាក្រោះរត់ចេញមកកន្លែងនេះក៏រត់មកកដាវាបែកបាខ្ទេមិនបើមករកកដាវាអញ្ចឹងប្រូហើយនេះគាត់ដាច់ហើយថាដាក់ស្តៃឌឺហើយរត់ទៅជួយគ្នាយើងគ្នាយើងគេបាញ់ណុកហើយរត់ទៅគេបាញ់ប៊ីងាប់ដែរម៉ែភ័យដាក់តកជុំវិញខ្លួនសិនតកជុំវិញខ្លួនសិនឲ្យឈាមឡើងសិនភ័យយើងភ័យណាស់ហើយហ្នឹងគេបាញ់ចិត្តងាប់ហើយមានភ័យមិនគ្នាយើងដាច់បាត់ហើយជាតិរយបាត់ហើយហ្នឹងកន្លែងដាក់តកចេញមកបាញ់មួយត្រូវអត់ងាប់ទៀតបាញ់មួយទៀតដាក់តកបាញ់មួយទៀតដាក់តករត់ចេញមកនេះគាត់ចាប់តកអត់ដែរមកយើងដាក់តកឲ្យគាត់ចេញមកដាក់តកចេញហើយបាញ់មួយទៀតដាក់តកអត់ចេញមកនេះបាញ់មួយទៀតចូលបានងាប់អីតាំងមែនបែរនឹងតាន់កប់ស្រីច្រើនច្រើនច្រើនដាក់តកមួយអត់ចូលស៊ូនហើយស៊ូនមកហើយណាឲ្យងាប់ដូចស៊ូនមួយទេអត់ចូលហើយនេះអត់ចេញមកក្រៅនេះហើយបងមុនហើយដឹងតែគាត់ចេញម្លោះហ្នឹងហើយចាំបាញ់100ថាអីថាសំខាន់ឈ្នះហើយនេះក៏រត់ចេញមកប៉ាំងបែកក្បាលខ្ទេច